បាទ good morning បងប្អូនពីខ្ញុំខ្មែរសេមផលហើយព្រឹកនេះបាទបងប្អូនខ្ញុំបាទដើរ exercise យកសុខភាពហើយខ្ញុំសូមប្រាប់ថាបងប្អូនណាខ្លះដែលមិនទាន់បានដើរ exercise បាទបាទដើម្បីសុខភាពបាទសូម្បីតែនៅក្នុងប្រទេសអូស្ត្រាលីប្រទេសគេដែលមានពេទ្យមានថ្នាំត្រឹមត្រូវមានគ្រូជំនាញច្រើនក៏គេបាទ recommend ឲ្យយើងធ្វើ exercise ក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏ឲ្យបានកន្លះម៉ោងដែរតែបងបើសិនជាបងប្អូនកូនគួយណានៅសុកយើងជាពិសេសដែលពុំមានគ្រូពេទ្យនឹងថ្នាំដង្កូវត្រឹមត្រូវបាទកុំភ្លេចដើរហាត់ប្រាណព្រោះហាត់ប្រាណវាមានប្រយោជន៍ច្រើនណាស់បងប្អូនហាត់ប្រាណគឺបើនិយាយទៅជួយគ្រប់ចម្ពោះទាំងអស់បើសិនជានឹងយើងដើរហាត់ប្រាណវាល្អព្រោះសុកយើងបាទកុំឲ្យស៊ីផឹកភ្លេចខ្លួនអត់ហាត់ប្រាណហើយកុំគិតស្មានថាយើងមិនអីទេបងប្អូនព្រោះអាជំងឺនឹងវាមិនវាអត់វាអត់ប្រកាន់ថាយើងអ្នកទូចអ្នកធំអ្នកមានអ្នកក្រអ្នកធាត់អ្នកស្គមអីទេបើសិនជាយើងអត់បានដាក់ហាត់ប្រាណបាទសុខភាពយើងទ្រទ្រង់ហើយបងប្អូនកុំពឹងថាជឺទៅរោគពេទ្យស្រុកយើងបើមើលទៅគឺពេទ្យមិនសូវមានពេទ្យដូចស្រុកគេទេសូម្បីតែស្រុកគេមានពេទ្យល្អល្អក៏គេក៏លោកគ្រូពេទ្យឲ្យយើង recommend ឲ្យយើងនឹងហាត់ប្រាណឲ្យបានក្នុងយ៉ាងហោចណាមួយថ្ងៃឲ្យបានកន្លះម៉ោងដែរហាត់ប្រាណយើងបើយើងមិនមានពេលក្នុងធ្វើម្ដងបានកន្លះម៉ោងទេយើងអាចធ្វើព្រឹក15នាទីអាងាយ15នាទីអីចឹងទៅក៏បានដែរមិនបាច់ចាំធ្វើជាប់គ្នាកន្លះម៉ោងម្ដងទេហើយបើបានដល់45នាទីទៀតក្នុងមួយថ្ងៃក៏កាន់តែល្អហើយបើហូណាមិនធ្លាប់ហាត់ប្រាណសោះគេឲ្យយើងដូចថាយើងចាប់ដើមពីក្នុងមួយថ្ងៃ10នាទីក៏បានដែរមិនចាំច្រើនទេធ្វើក្នុងមួយថ្ងៃ10នាទីសិនទៅបានដល់ហើយយើងឡើងម្ដងទី10នាទី5 10នាទី20នាទីអីចឹងទៅ30នាទីអីទៅតាមតែយើងធ្វើទៅបានបាទបងប្អូនហាត់ប្រាណនេះមិនមែនជារឿងធម្មតាទេជួយច្រើនណាស់ជួយឲ្យក្នុងខ្លួនយើងហ្នឹងមានចលនាដើរវិញចាំត្រូវពោះយើងនៅក្នុងខ្លួនរបស់យើងហ្នឹងវាយើងរបស់ហ្នឹងវាត្រូវការធ្វើចលនាបងប្អូនមិនមែនដល់យើងអត់ធ្វើចលនាយូរយូររបស់ស្អីយើងវាគាំងបងប្អូនវាអត់ដើរបានត្រឹមត្រូវដូចអ្នកដែលគេធ្វើ exercise ទេធ្វើហាត់ប្រាណរាល់ថ្ងៃទេបងប្អូនយើងមើលតែអ្នកធំនៅសុកគេទៅដឹងហើយសូម្បីតែ president សូម្បីតែ prime minister ស្អីស្អីហ្នឹងគឺគេត្រូវតែហាត់ប្រាណរាល់ទៅព្រឹកបាទព្រលឹមហ្នឹងគេត្រូវមានពេលវេលាគេកំណត់ម៉ោងណាត្រូវហាត់ប្រាណម៉ោងណាត្រូវធ្វើអីមិនត្រូវធ្វើអីបាទយើងអ្នកនៅសុកនេះសតតែអញ្ចឹងបងប្អូនបើអត់ទេគឺមិនបានទេហើយម្យ៉ាងទៀតសុកនេះគឺវាមិនសូវមានកម្ដៅដូចសុកយើងក្រៅខូប្រាំងខូភាសារាល់មួយឆ្នាំទល់មួយឆ្នាំទេសុកនេះវាត្រជាក់បាទក៏ប៉ុន្តែខ្ញុំមិនជឿថាអញ្ចឹងទេព្រោះនៅសុកយើងមនុស្សសពថ្ងៃហ្នឹងបងប្អូនកុំភ្លេចថាស៊ីផឹកភ្លេចខ្លួនអត់ហាត់ប្រាណអត់បានទេបាទរោគច្រើនណាស់អាស៊ីផឹកហ្នឹងតែយើងភ្លេចហាត់ប្រាណហ្នឹងបងប្អូនតើកុំចាំដល់ឈឺបានរត់ទៅហាត់អត់ទេវាមិននិយាយកាយឡើងមកវិញទេដូចជាតាមពាក្យចាស់គាត់ទុកប្រដែងដល់ពាក្យឆ្លោកឲ្យយើងហើយថាកុំចាំដល់កោស៊ីស្រោអស់បានទៅធ្វើរបងអាហ្នឹងវាអត់នេះទេវាអស់ហើយបាទដូច្នេះកុំឲ្យចាំដល់កោស៊ីស្រោអស់ឲ្យបានទៅធ្វើរបងគឺធ្វើអីបើអស់ស្រោហើយហ្នឹងដូច្នេះបងប្អូនត្រូវគិតថាសុខភាពវាគឺវាជាចម្បងបើគ្មានសុខភាពឲ្យបងប្អូនស្អីក៏គ្មានដែរអត់អលីងហើយសូម្បីតែបើអត់មានតលុយអត់សុខភាពក៏មិនដឹងយកលុយមកធ្វើអីដែរតែបានថាសុខភាពនេះគឺពិសេសណាស់បើបងប្អូនណាមិនទាន់បានហាត់តាមយកសុខភាពបាទហាត់ប្រាណព្រោះសុខយើងសុខថ្ងៃហ្នឹងបើតាមខ្ញុំដឹងហ្នឹងបៀសាជុំគ្នាគោះតាមរង្វាន់សម្បើមណាហើយបើសិនជាយើងអង្គុយតែគោះតាមរង្វាន់ភ្លេចខ្លួនកុំនឹកស្មានថាឬដឹងវាមិនកើតមកលើអញទេអត់មានទេកុំភ្លេចថាជំងឺហ្នឹងវាអត់ប្រកាន់ពូជសាសន៍ទេរឿងជំងឺនេះវាអត់ប្រកាន់ថាអ្នកឯងជាអ្នកណាទេគឺតែវាកើតហើយបើសិនជាយើងកុំឲ្យវាមានជំងឺក៏យើងនឹងអាសាហាត់ប្រាណ
đôi khi nhóm chơi hạt trán nhóm hạt trán vô thay đào tam phum sầm cắt nhóm nâng hay mở test phiền phong hay phong tao vì on một ngày đây bằng phone bằng vậy tao vì hạt trán vì miền bây giờ trán trán miền tiền bằng phone vòng đó xây có lo đấy bỏ phone mình tuần hạt trán bỏ sân chỉ hạt trán tức tức đăng thay vì lo vì sao những cái ba quay chậm nang tí đôi chi xài hạ sập ấy nắng ba vẫn ban hạt trà thế chèn cho hạt trà ta đã vô sập cái việc khác ba miền tây ba chẳng sân không tha bóng ôn na đây mình toàn ban hạt trà nâng chèn hạt trà chỉ mùi khi nhom ba nè đôi chi này video này ở miền ấy thế miền tây phần nặng này nhom phụ nhom ọp sập ra nhom chậm dậy từ từ làm bay hoặc off về bị lìa đại và chẳng bởi sự không quan của ta và hạt tan đội khi nhông sẽ mua khi nhông bởi chẳng off quần trắng để bạn mở video một đôi cái lẽ